អាហ្នឹងទៅណា និយាយចឹងគេមកចូលស្ដីត្រឹងខ្លួនឯងធ្វើនិយាយអីចឹង ហើយកូននៅឯងហ្នឹងប្រកបប៉ុន្មានដែរ 15,000 ដុល្លារដាច់មិនបាច់តអត់ចេះឲ្យដដែលហ្នឹងនេះ100ពុះជ10ក៏អត់ចាស់ដែរ15,000 ដុល្លារក៏ថាដាច់ផឹងហ្នឹងនេះ អូនហើយដាំបាយញ៉ាំតិចទៅអូនហើយបងអត់ទាន់ញ៉ាំបាយតាំងពីព្រឹកដល់ល្ងាចនេះនៅតែបានញ៉ាំទេខាញ់គ្រួសារអូនឯងអះអាងថាអូនឯងបកកែដាំបាយធ្វើម្ហូបដាំបាយអូនបងហែវណាហែវហែវខ្លាំង ជួយច្រើនណា កាយឡើងចុកចិត្ត2ថ្ងៃលើទៅ ដាំបាយ បាទ គេថាមិនដាំបាយហ៎បាយឆ្អិននៅ នេះ ចុះខ្ញុំឆាយគ្រូឆាយ គេឲ្យអត់ទេបងអើយបងមើលតបូលផ្ទះគេធំណាស់បងអើយគេឲ្យខ្ញុំអត់ទេបងគូព្រេងខ្ញុំ អានេះយំអីទៀតមកដល់ហ្នឹង តោះទៅហ្មងចឹង អ្នកអើយអ្នកនៅផ្ទះអត់អ្នកអើយមក ហើយមកនេះមានការអីគេនេះ ខ្ញុំមកនេះចង់តដឹងកូនអ្នកឯងនេះឲ្យប្អូនប្រុសខ្ញុំនេះវាស្រឡាញ់យូរហើយក តូចឯកូនកតូចមកខំមកតា សលេងក៏ប្រូដែរពុក ស្អាតណាស់កូនស្រីខ្ញុំនេះ ម៉ែពួកអាហ្នឹងទៅណា និយាយចឹងគេមកចូលស្ដីត្រឹងខ្លួនឯងធ្វើនិយាយអីចឹងអ្នកកូនស្រីរបស់ខ្ញុំក៏ថាធានាខាងចក្រានបាយទឹកក៏ថាចេះដាំស្លណាស់ហើយសុភាពរៀបសាររំទុំចេះបំរើប្តីហ្មងណា ឥឡូវចេះប្អូនខ្ញុំនិងកូនអ្នកឯងវាត្រូវចិត្តគ្នាហើយហើយកូនអ្នកឯងហ្នឹងប្រកបប៉ុន្មានដែរ 15,000 ដុល្លារដាច់មិនបាច់តអត់ចេះឲ្យដដែលហ្នឹងនេះ តែឥឡូវយល់គ្នាអ្នកឯងថា10000ដុល្លារគាត់អីបានអត់តែ10000បានហើយ អូនេះអត់ចោះទេនេះ100ពុះជ10ក៏អត់ចោះដែរ15,000 ដុល្លារក៏ថាដាច់ផឹងហ្នឹងនេះ អូនហើយដាំបាយញ៉ាំតិចទៅអូនហើយបងអត់ទាន់ញ៉ាំបាយតាំងពីព្រឹកដល់ល្ងាចនេះនៅតែបានញ៉ាំទេខាញ់គ្រួសារអូនឯងអះអាងថាអូនឯងបកកែដាំបាយធ្វើម្ហូបដាំបាយអូនបងហែវណាហែវហែវខ្លាំង ជួយច្រើនណា ខាញ់មកខាមួយអញដបងមកអញអះអាងថាអញស្រីគ្រប់លេអី អាចឃើញហ៎ អឺអញហៀវបាយដល់កមកមួយថ្ងៃខ្លះហើយកាយឡើងចុកចិត្ត2ថ្ងៃលើទៅ ដាំបាយ បាទងាប់អញពុនអញអើយដាំបាយសើលឹកឈើកទៅវាលៀងអត់ទេនេះដល់កមកធំធំស៊ីទៅអាឥឡូវបងបាយមកលេងមែនអូនៅអពៅមកដែរមែនអូឥឡូវនេះពងដាំបាយតែបងបាយមកមកឆ្អិនបាយបងបាទមកចាំបងចាំណាបងណាមកបងបងចេញអង្គុយបងមកបងមកអង្គុយមកអូនអពៅអង្គុយមកខ្ញុំតាំងពីការប្រពន្ធដល់ពេលថ្ងៃនឹងបាយដល់ហើយ បងណោះអាពៅមកលេងអនឯងហើយណាប្រពន្ធទៅណាបាត់ហើយគេថាមិនដាំបាយហ៎បាយឆ្អិននៅ នេះ ចុះខ្ញុំឆាយគ្រូឆាយបងអូនបោះម្លឹងម្លឹងបងអូនបងឃ្លានបាយមួយម៉មដែរណាមិនបោះអញ្ចឹងក៏បានដែរ តនេះបងមកចឹងហ៎ ជុំបាយដាំមានជីទៀត ស៊ីកាត់ដែរបងអូនណាំហូបអត់យកហូបមក បាយជាង បងអាពៅអញ្ចឹងញ៉ាំបាយនេះបាយទេញ៉ាំមើល ងាប់ហ่าអូនហើយលេងបាយតទេចឹងហ្មងសំណាងដែរនេះបងមានស្តេកជប៉ុនរូប៊ីរសជាតិឆ្ងាញ់ណាស់ណាអូនស្តេកជប៉ុនរូប៊ីហ្នឹងគេថារសជាតិបែបខ្មែរផ្អែមហើយឆ្ងាញ់អនឯងសាក់ភ្លក់មើលរសជាតិដូចឆ្ងាញ់ណាស់ណាអូនណែអនឯងភ្លក់មើល សាច់ជប៉ុនរូប៊ីនឹងឆ្ងាញ់ហ៎បង ស្តេកជប៉ុនរូប៊ីហ្នឹងអូនគឺថារសជាតិបែបខ្មែរផ្អែមហើយឆ្ងាញ់ហ្មងហើយសំខាន់ណាស់មិនមានគ្រឿងធ្វើឲ្យយើងស្កាអណ្ដាតអនឯងញ៉ាំច្រើនក៏អត់ឈឺកំពង់កដែរហើយអនឯងចង់ញ៉ាំលេងក៏បានញ៉ាំជំនួសបាយម្ហូបក៏បានហើយអ្វីដែលពិសេសសម្រាប់អ្នកដែលគាត់ចូលចិត្តអាជាក់គឺថាខ្លែមឆ្ងាញ់ហ្មងហើយអនឯងចង់ញ៉ាំស្តេកដែលមានរសជាតិឆ្ងាញ់ណាគឺមានតែស្តេកជប៉ុនរូប៊ីអូន ញ៉ាំដែរបង សាច់ជប៉ុនរូប៊ីនឹងឆ្ងាញ់ហ៎បង ស្តេកជប៉ុនរូប៊ីចូលចិត្តញ៉ាំហ្នឹងបង ហើយបើមួយថ្ងៃចង់ទិញអាចទិញតាមតូបលក់ចាប់ហួយឬក៏អាចរកទិញបានគ្រប់20ក្រុងបង។